សូមស្វាគមន៍មកកាន់ចំណុចភាសា AI សាខាខេត្តតាកែវឆ្នាំនេះជាឆ្នាំទី18ដែលសាលាបានដំណើរការហើយក៏ជាឆ្នាំទី1ឆ្នាំដំបូងគេដែលសាលាបានឈានជើងឬក៏មានវត្តមាននៅទឹកដីខេត្តតាកែវដែលជាទឹកដីខេត្តចំណាស់ជាងគេផ្អែកលើបរិយាកាសគុណភាពវិន័យនិងសេវាកម្មសាលាបើកការបណ្ដុះបណ្ដាលទៅលើភាសាចិនភាសាអង់គ្លេសនិងភាសាថៃតែបតខែតកែជាខែមួយមិនធំប្រហែលតែវាមានប្រជាជនរស់នៅច្រើនបើយើងកលេចទៅមើលវិស័យសេដ្ឋកិច្ចទេសចរនៅនឹងក៏វាមានកំណើនខ្ពស់អញ្ចឹងវាជាឱកាសមួយដែលសាលា AI បានរួមចំណែកជាមួយនឹងរដ្ឋាភិបាលដើម្បីបោះជំហានថ្មីបោះទុនទៅលើការវិនិយោគវិស័យអប់រំនៅសាខាខេត្តតកែនេះការសិក្សានៅមជ្ឈមណ្ឌលភាសា AI គឺយើងមិនមែនផ្ដោតសំខាន់តែទៅលើតែភាសាមួយទេគឺសាលាមានទាំងសកម្មភាពក្រៅថ្នាក់ផ្សេងៗដែលអាចឲ្យសិស្សពង្រឹងពុទ្ធិជំនាញទំនាក់ទំនងខាងក្រៅជំនាញធ្វើការងារជាក្រុមអញ្ចឹងហើយបានយើងតែងតែមាននៅហៅថាសកម្មភាពក្រៅថ្នាក់ដូចជាចុះកម្មសិក្សាគឺយើងរៀបចំរៀងរាល់ត្រីមាសឬក៏រៀងរាល់ term ឥឡូវពីនោះទៀតយើងក៏មានកម្មវិធីប្រកួតប្រជែងរៀងរាល់ term ដែរមិនថាភាសាអង់គ្លេសភាសាចិនភាសាថៃដែលមានការចូលរួមគ្រប់សិស្សានុសិស្សទាំងអស់របស់យើងទាំង8សាខាចំពោះកម្មវិធីសិក្សាដែលវិជ្ជាមណ្ឌលភាសា AI ផ្តល់ជូនគឺយើងមានភាសាអង់គ្លេសដែលយើងបែងចែកជា3កម្មវិធីសិក្សាធំៗទី1ថ្នាក់ក្រោមមត្តេយ្យគឺយើងចាប់ដើមទទួលចុះឈ្មោះចាប់ពីអាយុពី2ឆ្នាំដល់5ឆ្នាំចំពោះថ្នាក់មត្តេយ្យគឺសម្រាប់សិស្សានុសិស្សដែលមានអាយុពី6ឆ្នាំដល់12ឆ្នាំដែលឡាយសិស្សពេញវ័យគឺយើងចាប់ដើមទទួលចុះឈ្មោះចូលរៀនពីអាយុ12ឆ្នាំឡើងអញ្ចឹងនៅក្នុងកម្រិតថ្នាក់ពេញវ័យនេះគឺយើងមានថ្នាក់ពីកម្រិតដំបូងរហូតដល់ថ្នាក់កម្រិត TOEFL ដែលឡាយកម្មវិធីសិក្សាភាសាចិននិងភាសាថៃគឺយើងមានការចាប់ដើមចុះឈ្មោះចូលរៀនចាប់ពីអាយុ8ឆ្នាំឡើងវគ្គសិក្សាថ្មីនឹងចាប់ដើមនៅថ្ងៃទី12ខែមិថុនាខាងមុខនេះដើម្បីអបអរសាទរនិងជាការលើកទឹកចិត្តដល់សិស្សានុសិស្សនៃវិជ្ជាមណ្ឌលភាសា AI សាខាខេត្តតាកែវគណៈគ្រប់គ្រងសាលាបានសម្រេចផ្តល់អាហារូបករណ៍រហូតដល់ 40% សម្រាប់រាល់ការចុះឈ្មោះជាលើកដំបូងជាចុងបញ្ចប់តាំងនាមឲ្យគណៈគ្រប់គ្រងនៃមជ្ឈមណ្ឌលភាសា AI សាខាខេត្តតាកែវយើងខ្ញុំមានក្តីសង្ឃឹមយ៉ាងមុតមាំថានឹងមានការចូលរួមសហការគាំទ្រពីសំណាក់មាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ជាពិសេសមានការគាំទ្រពីសំណាក់អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ក្នុងការជួយយ៉ាងធ្វើយ៉ាងណាឲ្យការបើកដំណើរការក៏ដូចជាវត្តមាននៃការចូលរួមចំណែកក្នុងវិស័យអប់រំនៅក្នុងខេត្តរបស់យើងខេត្តតាកែវនឹងប្រកបដោយគុណភាពវិន័យក៏ដូចជាសេវាកម្មជូនទៅដល់សិស្សានុសិស្សនៃមជ្ឈមណ្ឌលភាសា AI ទាំងអស់AII, the window to the world.